សុខភាពនិងអនាម័យប្រទាលកន្ទុយក្រពើឬហៅតាមភាសាបច្ចេកទេសអាឡូវេរ៉ាគឺជារុក្ខជាតិម្យ៉ាងដែលមានគុណប្រយោជន៍ល្បីល្បាញនិងពេញនិយមខ្លាំងណាស់អំណាចដ៏ខ្លាំងក្លារបស់ប្រទាលកន្ទុយក្រពើគឺសម្រួលការឈឺចាប់កន្ទួលពងជួយស្បែកនិងសរីរាង្គមិនឲ្យស្ងួតបំបាត់កលាំងខ្លាញ់នៅសក់ប៉ុន្តែសូមប្រយ័ត្នប្រទាលកន្ទុយក្រពើអាចជាភ្នាក់ងារបង្កជំងឺមហារីកស្ថាប័នសុខាភិបាលបារាំងទៅបានទាញសញ្ញាអាសន្នកាលពីសប្តាហ៍មុននិងបានស្នើឲ្យអ្នកស្រាវជ្រាវវិធានការហានិភ័យបង្កឡើងដោយប្រទាលកន្ទុយក្រពើជាថ្មីឡើងវិញសូមអញ្ជើញស្ដាប់អៀងសុកមិញអាឡូវេរ៉ាឬក៏ប្រទាលកន្ទុយក្រពើគឺជារុក្ខជាតិដែលមានបន្សំជាតិទឹកដល់ទៅ 99% ព្រមទាំងសារធាតុចិញ្ចឹមជាច្រើនមុខទៀតសាច់សសក្នុងធាងរបស់ប្រទាលគឺជាបណ្ដុំនៃសារធាតុវីតាមីនរ៉ែនិងអាស៊ីតមីនេរ៉េដ៏ចាំបាច់របស់ជីវិតមនុស្សដោយសារតែបន្សំធម្មជាតិដ៏សម្បូរបែបនេះហើយទើបបានជាប្រទាលកន្ទុយក្រពើត្រូវបានគេចាត់ទុកថាជារុក្ខជាតិដ៏គួរឲ្យចាប់អារម្មណ៍ផ្នែកខាងវេជ្ជសាស្ត្រជាច្រើនឆ្នាំកន្លងមកនេះប្រទាលកន្ទុយក្រពើបានក្លាយទៅជាផលិតផលដ៏ឆ្នើមនៅក្នុងពិភពឧស្សាហកម្មចំណីអាហារនិងសម្ភារៈប្រទាលកន្ទុយក្រពើមានឈ្មោះបោះសម្លេងខ្លាំងចំពោះសមត្ថភាពដ៏ខ្ពស់ខាងផ្នែកថែទាំស្បែកនិងគុណប្រយោជន៍ជាច្រើនផ្សេងទៀតដែលគេមិនសូវលើកយកមកបរិយាយប្រទាលកន្ទុយក្រពើគឺជាមិត្តរបស់ស្បែករលាកកកិតរលនឹងកម្ដៅថ្ងៃឬក៏ភ្លើងឡើងពងឡើងកន្ទួលរមាស់ប្រទាលកន្ទុយក្រពើអាចជួយបន្ធូរបន្ថយនិងបំបាត់អាការៈសញ្ញាទាំងអស់នេះបានដោយគ្រាន់តែយកជែលឬក៏សាច់សរទន់ៗក្នុងធាងរបស់ប្រទាលមកបិទពីលើប្រទាលកន្ទុយក្រពើមានសមត្ថភាពផ្ដល់ភាពត្រជាក់ផ្ដល់សំណើមជាតិទឹកឲ្យស្បែកនិងជួសជុលអេពីដេមឲ្យវិលមករកភាពធម្មតាឡើងវិញសារធាតុសកម្មជាធម្មជាតិរបស់ប្រទាលកន្ទុយក្រពើនេះមានកម្រិតខ្ពស់ខ្លាំងរហូតអាចមានសមត្ថភាពជួយឲ្យស្បែកមានដំបៅនិងមានការបង្ករោគអាចឆាប់ជាសះស្បើយបានទៀតអាស៊ីតសាលីស៊ីលីកដែលមានបង្កប់នៅក្នុងប្រទាលអាចជ្រាបចូលទៅក្នុងស្រទាប់ស្បែកតាមរញើសទៅលាងសម្អាតក្រពេញសេបាសេគឺក្រពេញនៅចន្លោះស្រទាប់ស្បែកដែលមានខ្លាញ់ច្រើនជ្រុលនិងដែលជាដើមហេតុបង្កឲ្យមានការកើតមុនដូច្នេះដើម្បីព្យាបាលមុខកុំឲ្យចេញមុនយើងអាចយកសាច់អាឡូវេរ៉ាទៅបិទពីលើស្បែកពោកពោករកកើតមុននៅរៀងរាល់ល្ងាចឬក៏ពេញមួយយប់ក៏បានក៏ប៉ុន្តែត្រូវប្រយ័ត្នសូមកុំភ្លេចលាងសម្អាតនិងផ្សើមស្បែកមុខនៅពេលព្រឹកឡើងបើអ្នកមានស្បែកស្ងួតឬក៏ស្ងួតខ្លាំងមែនទែននឹងងាយមានប្រតិកម្មនោះគួរតែប្រយ័ត្នកាន់តែខ្លាំងនឹងការប្រើប្រាស់សារធាតុឬក៏រុក្ខជាតិដែលមានអាស៊ីតសាលីស៊ីលីកឬក៏ប្រទាលនេះតែម្ដងពីព្រោះវាអាចធ្វើឲ្យស្បែករលាកនិងអាឡែស៊ីបានឧស្សាហកម្មសម្ផស្សត្រូវការប្រទាលកន្ទុយក្រពើខ្លាំងណាស់ពីព្រោះប្រទាលនេះមានផ្ទុកសារធាតុ polysaccharide ដែលជាជាតិស្ករម្យ៉ាងក្នុងបរិមាណដ៏ច្រើនលើសលប់សារធាតុ polysaccharide នេះមាននាទីទៅផ្សើមនិងចិញ្ចឹមព្រមទាំងផ្ដល់អុកស៊ីហ្សែនឲ្យកោសិកាស្បែកចេះចាត់ចែងបញ្ចេញជាតិ collagen មានន័យថាជាតិស្កររបស់ប្រទាលកន្ទុយក្រពើនេះនឹងជួយឲ្យស្បែករបស់អ្នកមានកម្រិតជាតិទឹកខ្ពស់ធ្វើឲ្យរលោងយឺតល្អនិងកាត់បន្ថយភ្លីភ្នត់ជ្រីវជ្រួញសមត្ថភាពជួយស្បែកមិនឲ្យឆាប់ចាស់បានរឹតតែធ្វើឲ្យប្រទាលកន្ទុយក្រពើកាន់តែល្បីល្បាញនិងពេញនិយមជាងនេះទៅទៀតប្រទាលកន្ទុយក្រពើ
ជារុក្ខជាតិមានផ្ទុកសារធាតុសង្កសីច្រើនដែលអាចជួយសម្រួលការផលិតជាតិខ្លាញ់សេបុំពោលគឺអាចប្រយុទ្ធប្រឆាំងទៅនឹងការឡើងជាតិខ្លាញ់នៅក្នុងសក់ដូច្នេះបើសក់អ្នកឆាប់ឡើងខ្លាញ់សូមកុំលាក់បាំងវាដោយការចងឬក៏ញប់សូមសាកល្បងប្រើប្រទាលកន្ទុយក្រពើសាកមើលបន្ថែមពីលើនេះទៀតអាលូវេរ៉ាមានផ្ទុកវីតាមីន A B ព្រមទាំងអាស៊ីតអាមីណេដែលសុទ្ធសឹងតែជាសារធាតុមានតួនាទីសំខាន់ផ្នែកចិញ្ចឹមនិងថែទាំសក់ដល់ឬដល់គល់ហេតុដូច្នេះហើយបានជានៅក្នុងសាប៊ូកក់សក់ដែលមានដាក់លក់នៅលើទីផ្សារជាច្រើនគេតែងតែបញ្ជាក់ថាមានជាតិអាលូវេរ៉ាដើម្បីអួតអាងអំពីគុណភាពដ៏ល្អរបស់សាប៊ូក៏ប៉ុន្តែដើម្បីឲ្យកាន់តែមានប្រសិទ្ធភាពអ្នកត្រូវតែទទួលទានប្រទាលកន្ទុយក្រពើតែម្ដងមិនមែនត្រឹមតែយកមកលាបលូនឬក៏បិទខាងក្រៅឡើយការទទួលទានប្រទាលកន្ទុយក្រពើជាអាហារអាចជួយស្បែកជួយសក់ឲ្យនៅភ្លឺរលោងទន់ល្អនិងជួយថែរក្សាសរីរាង្គផ្នែកខាងក្នុងបានទៀតដោយសារភាពសម្បូរបែបផ្នែកសារធាតុ polysaccharide ប្រទាលកន្ទុយក្រពើអាចជួយការពារស្រទាប់ភ្នែកក្រពះមិនឲ្យឈឺមិនឲ្យមានការច្រាលឡើងជាតិអាស៊ីតមកលើព្រមទាំងអាចជួយព្យាបាលដំបៅនៅក្រពះបានទៀតពីព្រោះសារធាតុ polysaccharide ជាស្ករធម្មជាតិដែលមានសមត្ថភាពផ្ដល់សំណើមនិងជួយចាត់ចែងភ្នាសឲ្យមានសភាពសើមជានិច្ចដែលការនេះអាចធ្វើឲ្យអត្រាជាតិស្ករនិងខ្លាញ់នៅក្នុងឈាមរបស់អ្នកថយចុះបានដើម្បីការពារស្រទាប់ស្ដើងស្ដើងឲ្យនៅសើមជានិច្ចនិងបានយូរលោកអ្នកអាចទទួលទានទឹកប្រទាលកន្ទុយក្រពើគៀបស្រស់ស្រស់ជាកិច្ចព្យាបាលជំងឺរយៈពេល21ទៅ25ថ្ងៃក្នុងបរិមាណ25មីលីលីត្រ2ដងប្រាក់ម្ដងល្ងីម្ដងនៅសប្ដាហ៍ដំបូងនិងបន្តមកទៀតពិសារតែម្ដងបានហើយនៅពេលព្រឹកមុនទទួលទានអាហារចំពោះភ្នែកសរីរាង្គដែលងាយនឹងរងការវាយប្រហារពីសំណាក់វីរុសនិងបាក់តេរីផ្សេងៗឲ្យមានការរលាកការស្ងួតនិងឡើងក្រហមនោះប្រទាលកន្ទុយក្រពើអាចជួយជំរុញនិងកាត់បន្ថយអាការៈទាំងអស់នោះបានក៏ប៉ុន្តែសូមចងចាំថាអ្វីបើប្រទាលកន្ទុយក្រពើមានគុណប្រយោជន៍យ៉ាងច្រើនមែនតែប្រទាលកន្ទុយក្រពើមិនមែនជាឱសថទិព្វទេសូមទទួលទាននិងប្រើប្រាស់វាដោយប្រុងប្រយ័ត្ននិងឆ្លងកាត់ការពិគ្រោះយោបល់ជាមួយនឹងគ្រូពេទ្យប្រទាលកន្ទុយក្រពើវាអាចបង្កផលវិបាកច្រើនយ៉ាងប៉ះពាល់ដល់សុខភាពដូចជាគុណប្រយោជន៍ដែរបើតាមភ្នាក់ងារបារាំងប្រទាលកន្ទុយក្រពើដែលមានប្រើប្រាស់យ៉ាងទូលំទូលាយនៅក្នុងវិទ្យាសាស្ត្រនៅក្នុងផលិតផលកែសម្ផស្សនៅក្នុងផលិតផលចំណីអាហារជាគ្រឿងផ្សំធ្វើម្ហូបมันអាចយកទៅប្រើប្រាស់តាមតែចិត្តនឹកឃើញបានឡើយជាពិសេសចំពោះប្រទាលកន្ទុយក្រពើស្រស់ស្រស់ដែលមានជាប់ជួរជួរលឿងលឿងរបស់ប្រទាលស្អិតខ្លាំងណាស់ដូច្នេះប្រសិនបើយើងទទួលទានប្រទាលកន្ទុយក្រពើដែលមានជាប់ជួរនោះច្រើននឹងញយញយដងនោះគេនឹងអាចមានគ្រោះជួបជំងឺមហារីកពោះវៀនបញ្ហាដំរងនោមយ៉ាងធ្ងន់ធ្ងរថ្វីបើអាលូវេរ៉ាត្រូវបានគេប្រើប្រាស់សម្រាប់សម្រួលការទល់លាមកម្ដងម្កាលមែនតែការទទួលទានប្រទាលនេះច្រើននឹងជាប់ជាប់អាចនឹងធ្វើឲ្យយើងមានបញ្ហាចុកពោះនិងរាករូសទៅវិញភ្នាក់ងារគ្រប់គ្រងសុវត្ថិភាពចំណីអាហារបានចេញបញ្ជាឲ្យស្ថាប័នពាក់ព័ន្ធចាប់ផ្ដើមធ្វើការសិក្សានិងវិតម្លៃហានិភ័យបង្កឡើងដោយប្រទាលកន្ទុយក្រពើឡើងវិញឯចំណែកភ្នាក់ងាររបស់អឺរ៉ុប
ស្ថាប័ននេះបានបង្ហើបភាពសង្ស័យរបស់ខ្លួនរួចជាស្រេចទៅហើយកាលពីខែមករាឆ្នាំ2018អំពីគ្រោះថ្នាក់ដែលអាចបង្កឡើងដោយជ័ររបស់ប្រទាលកន្ទុយក្រពើថាជាភ្នាក់ងារបង្កជំងឺមហារីកនិងអាចធ្វើឲ្យ ADN របស់មនុស្សខូចខាតក្នុងពេលរងចាំលទ្ធផលនៃការសិក្សាវិយតម្លៃហានិភ័យរបស់ប្រទាលកន្ទុយក្រពើភ្នាក់ងារសុវត្ថិភាពចំណីអាហារបារាំងមិនណែនាំអស់លោកអ្នកនាងឲ្យឈប់ប៉ះពាល់ឬទទួលទានរុក្ខជាតិដ៏ពេញនិយមនេះទេប៉ុន្តែភ្នាក់ងារសូមផ្ដល់អនុសាសន៍ឲ្យលោកអ្នកបង្កើនការប្រុងប្រយ័ត្ននៅពេលប្រើប្រទាលកន្ទុយក្រពើស្រស់ស្រស់ដោយត្រូវចិតសម្បកចេញឲ្យអស់លាងជ័រពណ៌លឿងលឿងចេញឲ្យស្អាតនិងទទួលទានតែសាច់ទន់ទន់ថ្លាថ្លារបស់ប្រទាលតែប៉ុណ្ណោះភ្នាក់ងារបារាំងសូមហាមឃាត់ស្ត្រីមានផ្ទៃពោះស្ត្រីបំបៅកូនក្មេងព្រមទាំងមនុស្សពេញវ័យដែលមានសុខភាពមិនសូវរឹងមាំសូមគុំទទួលទានប្រទាលកន្ទុយក្រពើជាអាហារស្រស់ឲ្យសោះលោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះកម្មវិធីព័ត៌មានរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកអរគុណរូសាដែលបានជួយបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំប៉ុនសុផាន់និងសហការីវិទ្យុបារាំងអន្តរជាតិ AFE សូមអរគុណសូមជម្រាបលា